ចំណុះទូកក៏ដូចជាគណៈកម្មការសូមមកគណៈកម្មការក៏បានដែរគឺស្រីសសវណ្ណពេជ្រមនីបាទឡើងមកមុនគេឡើងមកទទួលពានមកហើយបាទមកហើយមកហើយមកហើយបាទបាទបាទអញ្ចឹងហើយសូមកាមេរ៉ាជួយផលិតរូបភាពបាទហើយបានស្អាតបាទពាននេះមិនទាន់មានទេបាទមិនទាន់មានទេអាចនិយាយបានថានៅប្រទេសកម្ពុជាក៏មិនទាន់មានដែរពាននេះបាទអត្ថន័យជ្រាលជ្រៅណាស់បាទ បាទណាយើងកាយមិញគាត់ថាខ្លីយើងពីទូបាទយ៉ាមិនថាកុំឲ្យយើងកាយយើងលួចទេ មួយលានរៀលសូមអបអរសាទរដល់ទូកដែលមានឈ្មោះថាស្រីសសវណ្ណពេជ្រមនីទទួលបានថវិកា1លានរៀលបាទព្រមអបតបជាមួយនឹងពានដ៏មានតម្លៃមួយគ្រឿងដែរទៀតបាទសូមប្រគល់ជូនបាទសូមអបអរសាទរស្រីសសវណ្ណពេជ្រមនីហើយពីវិទ្យានឹងទឹកសុទ្ធមួយជុំនោះបាទពីវិទ្យានឹងទឹកសុទ្ធមួយជុំសូមសូមសូមជើញទទួលបាទសូមជើញទទួលបាទសូមសូមថតរូបផងរូបថតរូបបាទថតរូបទទួលប៉ុន្តែមិនសមទេវិទ្យាក្រោមរូបរៀងតែកម្មវិធីទៅបាទបាទហើយភេសជ្ជៈនោះគឺមានស្រីសសវណ្ណពេជ្រមនីគឺមានមួយជុំដែរហើយទូកវែងទូកវែងហើយទូកខ្លីក៏មានជុំជុំរៀបចំរួចជាស្រេចទាំងអស់ដូចគ្នាបាទអបអរសាទរមួយទៀតស្រីសសវណ្ណពេជ្រមនីបាទសូមសូមកម្លាំងបាយសូមកម្លាំងបាយបាទបាទបាទសូមទូកវែងមួយទៀតបាទទូកវែងមួយទៀតដែលទទួលបានជ័យលាភីមួយដែរគឺរតនៈសជ័យបាទអញ្ចឹងទូករតនៈសជ័យនេះសូមជម្រាបថាមិនបានទទួលពានទេបាទប៉ុន្តែជាប់ចំណាត់ថ្នាក់លេខ2បាទចំណាត់ថ្នាក់លេខ2